សូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរូបមន្តធម្មជាតិមួយយ៉ាងបាទសម្រាប់ចែករំលែកទៅដល់បងប្អូនដែលគាត់មានបញ្ហារបេងខួរឆ្អឹងបាទរបេងហើយនឹងសន្លាក់រលាកសន្លាក់រ៉ាំរ៉ៃណារបេងខួរឆ្អឹងវាឈឺនៅក្នុងដូចឈឺនៅក្នុងឆ្អឹងយើងឈឺចាក់ខ្ទោកបាទហ្នឹងហើយឆ្អឹងយើងគឺមានភាពចុះខ្សោយខ្លាំងទ្រុឌទ្រោមដើមសួរហ្នឹងគឺអាចបាក់ទៀតផងបាទហៅថារបេងខួរឆ្អឹងហើយទី2គឺការរលាកសន្លាក់រ៉ាំរ៉ៃបាទឈឺសន្លាក់រ៉ាំរ៉ៃហើមដៃហើមជើងចេញខ្ទុះប៉ោងកលាក់ដៃកលាក់ជើងនេះបាទជើងក៏មានដៃក៏មានបាទព្យាបាលមែនតើនេះមកចែករំលែកនៅរូបមន្តនេះសម្រាប់បងប្អូនដែលឈឺរយៈពេលខ្លីបាទទើបចាប់ផ្ដើមឈឺឬមួយក៏ឈឺយូរហើយប៉ុន្តែអត់លទ្ធភាពក្នុងការព្យាបាលផ្សេងអញ្ចឹងណាមុននឹងបងប្អូនសាកល្បងនៅរូបមន្តនេះគួរតែពិនិត្យពីគ្រូច្របល់ជាមួយគ្រូពេទ្យឲ្យអស់លទ្ធភាពនិងឲ្យច្បាស់លាស់ជាមុនសិនបាទចាំមកប្រើរូបមន្តនេះទុកជាជម្រើសចុងក្រោយរបស់បងប្អូនចុះអញ្ចឹងគឺរូបមន្តយើងប្រើដើមប្រម៉ោយដំរីបាទប្រម៉ោយដំរីយើងយកវា7ដើមមកយើងដកវាទាំងរឹសទាំងអីមកណាស្គាល់ដើមប្រម៉ោយដំរីឯងខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូនេះបាទយើងដើមប្រម៉ោយដំរីយើងយកវាប្រហែលជា7ដើមមកបាទដកវាទាំងរឹសទាំងអីយកមកលាងសម្អាតឲ្យស្អាតបាទហើយចិញ្ច្រាំវាហាលឲ្យស្ងួតទី2គឺយើងប្រើដើមល្ងបាទដើមល្ងដាក់លើបាយដំណើបខែភ្ជុំខែអីហ្នឹងបាទយើងប្រើល្ងខ្មៅក៏បានល្ងសក៏បានឲ្យតែប្រភេទដើមល្ងបាទដើមល្ងហ្នឹង7ដើមដែរដកវាទាំងរឹសទាំងអីយកមកហាលលាងឲ្យស្អាតហាលឲ្យស្ងួតដូចគ្នាហើយទី3គឺដើមម្ទេសផ្លោក7ដើមដូចគ្នាយើងយកវាមកហាលលាងសម្អាតដកទាំងរឹសមកលាងសម្អាតហើយហាលឲ្យស្ងួតដូចគ្នាយើងត្រូវប្រកាសថាត្រូវទៅហាលឲ្យស្ងួតឲ្យខាត់ត្រូវទៅហាលឲ្យស្ងួតបាទយើងយកវាមកហាលស្ងួតជាងហើយបាយដាក់ចូលគ្នាឯងបាទដាក់វាបែកដាច់ដោយឡែកពីគ្នាទៅយើងចាប់វាមកចាប់ប៉ុណ្ណេះមកបាទមកចាប់ប៉ុណ្ណឹង3មុខហ្នឹងបាទ3ចាប់មកបាទ3ច្បោលប៉ុណ្ណឹងមកដាំទឹកប្រហែលជា2លីត្រអីទៅងាស់ទឹក3យកទឹក1បើន័យថាងាស់វាឲ្យរីងងាស់វាឲ្យចិត្តរីងតិចណាទឹក3យកទឹក1ហ្នឹងយើងបងប្អូនខ្លះគាត់នឹងយល់ពាក្យថាទឹក3យកទឹក1បាទយើងងាស់ទឹក3យកទឹក1មកហើយថ្នាំដែលសល់ចោលដាំថ្មីបាទអត់មានប្រើដាំដែលហ្នឹងយើងត្រូវឲ្យវាប្រើជាតិខ្លាំងតិចអញ្ចឹងដាំទឹក3យកទឹក1ផឹកអាចទឹកហ្នឹងឲ្យអស់ដាំថ្មីផឹកទឹកហ្នឹងអស់ហើយចាក់ថ្នាំចោលដាំថ្មីហូបបាន7-8ថ្ងៃមើលយើងសង្កេតមើលខ្លួនឯងមើលវាមិនហើយបាទអញ្ចឹងក៏រូបមន្តមានតែប៉ុណ្ណេះទេប៉ុន្តែបងប្អូនត្រូវតមណាត្រូវតមដូចជាទាកប៉ាភេសជ្ជៈដែលមានជាតិហ្គាសគ្រឿងសមុទ្រអាហារផ្អាប់ដូចជានំប៉ាវនំប៉័ងហ្នឹងហើយសិតតែជាអាហារផ្អាប់ហើយតប៉ែជាដើមហើយអីដែលសំខាន់ហ្នឹងគឺថ្នាំព្យាយាមហូបឲ្យបានមួយថ្ងៃឲ្យអស់បើសិនតែយើងដាំដាក់ទឹកច្រើនយើងដាក់មិនមួយច្បិចប៉ុណ្ណឹងយើងគុណ2គុណ3ឡើងតាមហ្នឹងទៅតែយើងចង់ដាក់ទឹក3លីត្របាទយើងដាក់វា3មុខ3ច្បិច1មុខ3ច្បិចហ្នឹង3មកដាក់មួយដៃធំក៏បានដែរមួយមុខមួយដៃធំមកបាទដាំទឹក3លីត្រងាស់ឲ្យសល់ហើយជា1លីត្រអីទៅងាស់វារៀងហ៊ីងមកណាងាស់វាចិត្តហ៊ីងទីមកចេញចិត្តឡើងល្អមែនទេបាទហូបទៅបងប្អូនដំបូងកុំហូបច្រើនហូបបន្តិចសិនស៊ាំថ្នាំនឹងសិនអញ្ចឹងណាហូបបាយហើយចាំហូបណាហូបបាយហើយកន្លះម៉ោង1ម៉ោងអីទៅហើយចាំផ្លុំហូបតិចទៅបាទហូបតិចមួយថ្ងៃឲ្យអស់មកកំសៀវមួយឆ្នាំហ្នឹងទៅហើយចំណាំមើលការដាក់យើងវាមិនដែរវាបានធូរប្រសើរអត់បើសិនតែបានធូរប្រសើរហើយវ័យកុំដកដៃបាក់ហូបវាជំនួសទឹកពេលដែលមានបញ្ហាហ្នឹងហូបតទៅវាជាហើយចាំបលែងវាចោលវិញអត់បញ្ហាហើយអាតមទាំងអស់ហ្នឹងណាតមហ្គាសទាកប៉ាគ្រឿងសមុទ្រគ្រឿងផ្អាប់ទាំងអស់ហ្នឹងជាឲ្យហូបវិញបានបាទឥឡូវយើងពុំមានជំងឺកុំតន់ឲ្យហូបអីអូខេអញ្ចឹងគឺរូបមន្តមានប៉ុណ្ណេះរាល់ចង្អុលផ្សេងបងប្អូនអាចខលឬខមមិនសាកសួរបន្ថែមពីបានសូមអរគុណ